anh tục anh tục anh mùi mũi anh còn tại bờ khiêm lốt bong con sẽ đâm tham mùi chương bắt cò đây tay chạm bờ sân tham mùi nát nè bắt cò ai ơi bong con đấy khiêm chỉ đẹp bắt cò ôi chồng bạn chẳng cái hay cái chữ ấy à cái lốt tham bạn chồng cái chữ ấy ai đi anh nào còn mới tới anh nào còn phun khiêm hai mình đây anh chơi chơi em đi sầm xa con chim nung say công ro chơi nhồn trong xa trong ó tâm ra khang trai con ó đánh kê năm ly khmer nẹp đẹp nâng con tê xa tin công tâm lại ai tên sống con tên đầy tao bây đâu em ông mà chạy con lòng bong ông ơi tục thnót tục thnót ngày xây tục thơ một bánh nan ấy đó hả tục thơ tục thơ nhờ à ai hốt mà ជំរាបសួរបងប្អូនបងប្អូនទាំងអស់គ្នាខ្ញុំបានចន្ទាថ្ងៃនេះដែរពួកយើងធ្វើការមកថតនៅខេត្តសៀមរាបនៅកន្លែងកាហ្វេវប្បធម៌របស់បងអាចារ្យធំសម្រាប់វេលាសប្តាហ៍នេះប្រហែលជាម៉ោង 3-4 ល្ងាចហើយឥឡូវនេះយើងកំពុងតែរៀបចំដោសម្លៀកបំពាក់ហើយនោះគឺស្រីស្អាតរបស់យើងគឺកញ្ញាសាន់តាបាទឥឡូវនេះយើងទៅសួរគាត់តិចមើលថាគាត់មានអារម្មណ៍យ៉ាងណាស្រីស្អាតរបស់យើងហេឡូមួយស្រីជេថាមួយមកថតនេះផងអត់ដល់ផងទេអោះវីដេអូនេះបាទថ្ងៃនេះខ្ញុំទៅផុសវីដេអូនេះអូខេបងប្អូនអរគុណមិនឆ្ងល់ទេមិនបានមកសន្តាគាត់និយាយថាវីដេអូនឹងផុសអត់គឺទម្លាប់ខ្ញុំគឺថតប្លុក 1,000 ដងគឺមិនដែលបានផុសសូម្បីតែម្ដងបាទលើកនេះគឺជាលើកទី 1,100 ហើយគឺដែលខ្ញុំថតប្លុកអញ្ចឹងខ្ញុំសង្កេតថាវីដេអូមួយនេះខ្ញុំនឹងថតហើយនឹងផុសចែកជូនបងប្អូនទស្សនាលឿនមកអូខេសួស្ដីយ៉ាបាទថ្ងៃដែរពួកយើងមកថតឬយីគេបាទមើលសម្ភិបែបទៅដឹងមកថ្ងៃនេះដែរគឺយើងមកដល់ខេត្តសៀមរាបឥឡូវនេះយើងនៅក្នុងកាហ្វេបបធរគឺធ្វើអារបៀបឃើញប្រុសវាមិនឥឡូវនេះយើងចាប់ផ្ដើមចេញដំណើរទៅថតប្លង់ថ្មីបាទថតដូចចិត្តដឹងទេនៅវាស្រែឥឡូវយើងធ្វើការបដើបន្តទៅកន្លែងថតនិយាយពីថាខ្ញុំស្គាំងខ្លួនឯងមែនទេបងប្អូនខំបណ្ដាម៉ូតូឡើងមកឆ្ងាញ់ចុងក្រោយភ្លេចមើលម៉ូតូថាអត់មានសោជីបាទជៀសបាត់ផុតពីការដើរទេតោះអីនេះអនាគតមើលទៅអនាគតពុនខ្ញុំហើយមើលទៅអញទៅចាយអត់មានសំខាន់មកបលាយមកជិះឡើយហើយក៏អាចជួទៅចឹងចឹងបាទមើលសុំមើលរីចុះតបតិចមើលមិនមានជាគូតែយើងជួបគ្នាពេលវេលាឲ្យយើងបែកគ្នាព្រមលិខិតចាមកផ្ដន់អូយអញខ្វើមរឹកឯងណាឡើងស្មូតហ្នឹងហើយខែមកហើយហ្នឹងអាលក្ខណៈថាជីនឹងជីចូលបាទជីកង់ចូលតឹងជីស្មូតហ្នឹងអត់មានអីឡើយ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 អីយើងយកបងនេះយកមកបងពួកយើងត្រូវដែរអូខេបងប្អូនអរគុណឥឡូវនេះយើងកំពុងតែពិភាក្សាគ្នាបាទហើយមកដល់គាត់ចាប់ដើមថាឥឡូវអាចលោតចូលក្នុងស្រែដឹកបានទេបាទហើយកញ្ញាសន្តាដឹកតែបញ្ជើងកប់ស្រែហើយឥឡូវយើងពុះពិភាក្សាគ្នាថាយើងគួរលោតឬមិនក៏មិនលោតបាទឃើញទាំងអស់គ្នាកំភៃខ្ញុំមិនទាន់បានលោតទេគាត់និយាយការសមទេយើងសមមើលសិនថាយើងលោតបែបណាតើលោតមិនស្រួលបាក់ទៅវិញខានស៊ីបាយឥឡូវហ៎ឯងទុកឯងទុកឯងមួយមួយឯងគ្រាន់តែមើលខ្ញុំលោតបងប្អូនក៏ដឹងថាមួយជើងបាត់កដែរតែចាំមើលសិនថាមួយណាស់អ្នកបត់កអាយអុយបងអូនឯងខ្ញុំជាអ្នកបត់កអូយចាំបាក់ចកេះហើយគេជើស្អីអាគេលោតធាមបាក់ចាំគេជើអីអាណាឈរឯងធាក់អាបកាច់យកនេះស្មារតីចិត្តល្អឥឡូវជួនឯងទៅប៉ែតអាយស្មារតីចិត្តល្អឥឡូវជួនឯងទៅប៉ែតតិចមកអេបងប្អូនអស់គ្នានេះជួយមើលមកណាយើងថតបាក់បាទសួស្តីបងប្អូនគ្នាបាទប៉ិនប៉ិននេះអត់បញ្ហាដើម្បីសិល្បៈគឺអត់មានដល់ឧបសគ្គទេបាទវាជាមិនជាបញ្ហាទេវាស្ទើរតែការលើកមុនខ្ញុំលោតហើយថៃពីណានឹងទៅប្លុកបច្ចេកទេសួរហាដែរផអត់ធូរអត់ដែរផទេផងនេះអត់ដែរផមុននោះប្លុកអញ្ចឹងខ្ញុំបោះឡើងអូនជាមនុស្សស្រីកំរឃើញញូនចង់សាចង់អតំរខាងក្រៅកូនអដាញ់គេឆ្នាំនេះគ្មានអ្នកប្រៀបនឹងកូនទេសាទីនគុំតម្លៃអាចតែសុំ
บ่าวบ่าวเอาคลิปบักเบิดเด้ด้วยชกายเสะตักไอ้เวดิบาลักตุกเด้ม่องบ่าយើងដកអាវអីហើយអត់ថតច្រើនទេតាមម៉ាស៊ីនលោតចូលទឹកគឺចប់សេរីតែម្ដងបាទបាទអរគុណមែនតើបងប្អូនគ្នាសម្រាប់ការទស្សនាវីដេអូមីនេះហើយកុំភ្លេចតាមដានរឿងនៅក្នុង page បងផានរងផេក DJ ស្រុកស្រែរឿងនេះផុសផាយជា2ថ្ងៃទៀតទេបងប្អូនហើយអរគុណច្រើនតោះទៅមើលអីផ្សេងទៀតនេះគឺយើងបានកប់ស្រែវិញហើយបាទឥឡូវនេះគឺយើងចាប់ដើមទៅថតប្លង់ថ្មីបាទបងប្អូនខ្ញុំអត់បាននិយាយសលេងនោះទេវាហត់ពេកបាទអត់ចង់និយាយសលេងនោះបាទចាំបងប្អូនអរគុណអាចយើងមើលតាម vlog នេះបានបាទហើយគឺនេះគឺជាកំពូលមនុស្សតាមក្រោយបាទបាទហើយសម្រាប់វីដេអូនេះគឺយើងចេញលឿនតែម្ដងអត់មានចាប់យូរទេបាទអត់មិនដែរបាទមកផ្លាច់វិញមិញមិនដែរមិញមានអារម្មណ៍មិញដែរធម្មតាធម្មតាហ៎បងប្អូនអរគុណអាចមើលទីតាំងបានគឺទេសភាពស្អាតស្រស់ស្អាតខ្លាំងមែនតើបាទនេះគឺកញ្ញាកូស៊ីនអូខេបងប្អូនអរគុណឥឡូវនេះយើងអាចថាយើងកំពុងតែថតបណ្ដាបណ្ដាបន្តិចទៀតហើយស្រណោះបងអ៊ំអើយទុកថ្នោតថ្នោតថ្ងៃស្អីទុកធ្វើប៉ុណ្ណាណៃដល់ហ៎ទុកឈើឈើយ៉ាងអាយ៉ាគេមកហើយសម្រាប់នេះដែរគឺជាទុកបងប្អូនប្រកាសជាស្គាល់ហើយទុកទុកបាទបងប្អូនតិចអត់ស្គាល់ទុកទៅមិនមែនទុកថ្នោតទេទុកឈើបងប្អូននេះដែរគឺជាសកម្មភាពបងរងគាត់កំពុងតែប្រាប់ទូពីចម្ងាយបាទប្រាប់ពីក្រោមដល់ថ្នោតទៅតែម្ដងបាទហើយនេះគឺជាទុកបាទទុកដែរនិយាយទៅនិយាយមកគឺទុកតែម្ដងបាទហើយសម្រាប់នៅទីតាំងថតរបស់យើងគឺមានទុកឈើ2-3ដែរបាទហើយសម្រាប់ប្លង់នេះគឺប្លង់នៅលើទឹកបាទនៅលើទុកនេះគិតថាបងកូស៊ីនគាត់អត់មានភ័យអីទេតែការពិតបាទនៅក្នុងពោះគាត់គឺចង់អបវិនបតាំងហើយកំពុងតែបន់ហើយបាទគឺកំពុងតែបន់ហើយសម្រាប់ខ្ញុំក៏គឺជាមនុស្សម្នាក់ដែលខ្លាចទឹកដែរតែសម្រាប់មនុស្សនេះគឺយើងលះបង់ក្នុងការលោតទឹកបាទតែចុងក្រោយបានលោតវិញបាទហើយទីបំផុតប្លង់នេះគឺយើងថតទៅលើទុកដដែលហើយប្រហែលជាខ្ញុំត្រូវចូលទុកដែរហើយបាទឥឡូវនេះកំពុងតឡើងទៅហើយបាទប្លង់នេះគឺជាប្លង់ចុងក្រោយរបស់ខ្ញុំដែលថតនៅក្នុងសាច់រឿងមួយនេះបាទគឺប្លង់បញ្ចប់ដើម្បីយើងប្រម៉ូត sponsor ទៅលើទុកនឹងតែម្ដងបាទទេបងប្អូនខ្ញុំទៅនិយាយឆ្ងល់ដែររឿងពួកខ្ញុំទៅជាមិនសូវធាត់ប្រហែលទេហេតុអីទៅពេលអង្គុយលើទុកនេះរត់ទៅលិចចឹងនិយាយមែនហើយចောက်ចောက်អត់ទៅហើយបងប្អូនខ្ញុំមើលទៅដូចជាមិនសូវស្រួលក៏ថយមកកដាលវិញតាមមិនស្រួលលិចទុកប្រងបែកទឹកស្ពងវិញយ៉ាងតាលើហើយបាទហើយប្លង់នេះគឺយើងបានបញ្ចប់នៅកន្លែងហ្នឹងហើយបាទតបពីថតចប់ប្លង់ទៅលើទូកខ្ញុំក៏បានមកសង្ងំក្រោមដើមថ្នោតមិនមែនមកធ្វើស្អីមិនមែនមកសៀវហ្វីស៊ីទេបងប្អូនថាយើងបបិទវីដេអូឲ្យត្រូលទៅក្រោមដើមថ្នោតតែម្ដងបាទហើយក៏អរគុណច្រើនបងប្អូនទាំងអស់គ្នាសម្រាប់ការទស្សនាបើសិនជាមានពាក្យសម្ដីកន្លែងណាមិនសមរម្យសូមមេត្តាខន្តីអភ័យទោសជួបគ្នាវីដេអូក្រោយជម្រាបលា